តកូបានហ្នឹងវាមានលក្ខណៈដែលថាគេធ្វើពីសម្រាប់ឬក៏ធ្វើពីប្រាក់ធ្វើពីស្ពាន់អញ្ចឹងដូចជាគោអញ្ចឹងប៉ុន្តែគេចោះមុនវិជាបែបមុនវិជាខ្មៅនោះបែបមុនវិជាខាងពើនោះគេមានការបញ្ចូលនៅកថាក្អែកដាក់នៅក្នុងនឹងទៅក៏សូត្រមុនវិជាទៅគេបញ្ជាវាបានឬក៏វាមានលឹកឡៃអាលឹកឡៃហ្នឹងគឺវាមានសារធាតុជាដែកឆក់សារធាតុវាជាដែកឆក់ហើយគេធ្វើជារូបបែបរូបអាឋានរូបអាឋានហ្នឹងក៏ក្រិចក្រិចណាចងេងចងាងរូបដូចរូបអាភិសអញ្ចឹងកន្លះហ្នឹងក៏វាមានអញ្ចឹងគេជាអញ្ចឹងបាទហើយពិសេសបណ្ដោះមុនវិជារបស់គេហ្នឹងទៅជាវិជាខ្លាំងអីយ៉ាងណាយ៉ាងណាតាមបែបពួកវិជាធរឬបែបពួកគ្រូភាសាធរគេហៅថាអដ្ឋពនិកាអដ្ឋពនិកាថាគ្រូធ្មប់គ្រូអំពើនោះតាមបែបនោះបែបគ្រូធ្មប់គ្រូអំពើគេនោះហើយក៏សម្រាប់មនុស្សដោយវិជានៅនោះឬក៏រស៊ីដើម្បីសម្រាប់មនុស្សដោយវិជានៅនោះណាមានអ្នកគេរើអញ្ចឹងប៉ុន្តែសម្រាប់អីអញ្ចឹងបៀតបៀនអីអញ្ចឹងហើយក្នុងពីសម័យបុរាណកាលរបស់យើងអានេះគាត់ថាវាខុសពីរឿងក្នុងនឹងតិចក្នុងធោបីដកយើងនឹងតិចហើយគ្រាន់តែបញ្ជាក់ជាសក្តីទេរឿងបាណាតិបាតហ្នឹងទេគឺថាដើម្បីការអនុគ្រោះអញ្ចឹងទៅនៅក្នុងពុទ្ធសាសនាយើងអ្នកបួសព្រះមហាថេរៈពីមុននឹងលោកខំប្រឹងប្រែងសមាធិស្វះស្វែងរកមុនវិជាការដើម្បីទប់ទល់ជាមួយនឹងអំពើខ្មៅទាំងអស់ហ្នឹងថាឥឡូវហ្នឹងបើអាមុនខ្មៅហ្នឹងគេចេះអញ្ចឹងគេបៀតបៀនអាចសម្លាប់ដល់អ្នកបួសឬក៏សម្លាប់អីផ្សេងផ្សេងតែយើងមានមុនវិជាការយ៉ាងណាដើម្បីទប់ទល់ការពីមិនឲ្យអន្តរាយកើតមានរហូតដល់អន្តរាយនៃជីវិតជាដើមចឹងទៅក៏បានដកស្រង់ជាបែបបណ្ដូលពុទ្ធគុណឬបណ្ដូលបត្រៃបដកនឹងធ្វើជាមុនគាថាស្វាប់ជាយដើម្បីការពីអន្តរាយនោះតែខ្ញុំបាននិយាយមុនថាធ្លាប់បានដឹងពីមនុស្សយើងពីដើមមកថេរៈទាំងឡាយឬក៏មានអ្នកបួសជាពុទ្ធសាសនាជាវិជ្ជាធម៌ប៉ុន្តែបួសក្នុងពុទ្ធសាសនាតែបួសបែបជាឥសីឥសីពុទ្ធសាសនាយើងដូចជាឥសីសិទ្ធឥសីសិទ្ធហ្នឹងគឺជាអ្នកចងក្រងមុនធំណាសម័យបុរាណកាលយើងនោះចុងសម័យកណ្ដាលហ្នឹងគឺថាអេមិនមែនសម័យចុងទេចុងអង្គរវត្តដើមសម័យកណ្ដាលហ្នឹងបានបួសសិក្សារៀនសូត្ររហូតដល់គេថ្វាយពនាមថាឥសីសិទ្ធហ្នឹងគឺលោកជាខ្មែរយើងនេះបានចងក្រងមុនបើតាមដំណើរមកលោកជាអ្នកបានឈានផងបានជាអាចធ្វើឲ្យមុនហ្នឹងទៅជាមុនស័ក្តិសិទ្ធវាទៅអញ្ចេះព្រោះយើងត្រូវបានដឹងថាកម្ពីមុនទាំងឡាយដែលគេប្រើនៅក្នុងពួកព្រាហ្មណ៍នាទឹកដីឥណ្ឌាពីបុរាណមុនទាំងអស់ហ្នឹងត្រូវបានចងក្រងដោយឥសី8ពួកជាអ្នកចងក្រងហ្នឹងគឺថាមានឥសី8ពួកជាអ្នកចងក្រងមុនដោយកម្លាំងនៃឥសីនោះដែលជាអ្នកបានឈានហើយបានជាអាចចងមុនហ្នឹងបានខ្លាំងក្លាណាស់តែលោកគ្រូហ៊ានហំយកបីដកលេខហេបីដក14ហ្នឹងឯងមិនបីដកណាបីដក14ហ្នឹងឯងព្រះពុទ្ធជាអម្ចាស់ព្រះអង្គសម្ដែងត្រង់